ទៀតមេរៀនទី35នាមនិអយតិចំពោះឬក៏នៅឯរបៀបភ្ជាប់វាគឺមានតែមួយគត់គឺនាមនេះនាមនិអយតិនេះចំពោះអត្ថន័យវាគឺជាមួយនឹង場所ទីកន្លែង時ពេលវេលា分野ផ្នែកなどを表すបង្ហាញនៅឯផ្នែកណាមួយពេលវេលាណាមួយឬក៏ទីកន្លែងណាមួយនេះឯងអញ្ចឹងយើងបកម្ដងទៀតគឺចំពោះឬក៏នៅឯទី1近代工業はヨーロッパにおいて誕生した。近代工業ឧស្សាហកម្មទំនើបយុរ៉ុបប៉ាហើយលោកខាងលិចអឺរ៉ុបណាឋានជោឋានជោហ្នឹងថាចាប់កំណើតណាកំណើតអញ្ចឹងថាសម័យនេះសម័យហើយមើលឧស្សាហកម្មទំនើបនេះឧស្សាហកម្មទំនើបបានចាប់កំណើតឡើងនៅឯនេះនីអយតេនៅឯលោកខាងលិចផ្នែកអឺរ៉ុបណាយល់ទៀតទី2災害地においては冷静になることは何よりも大切だ。災害地នៅពេលវេលាកើតគ្រោះមហន្តរាយដូចជាគ្រោះរំជួយដីរំភ្លើងឆេះហើយជាដើមណាបន្ទុះភ្លើងភ្លើងអីណាហៅថា災害地ឯពេលវេលាឬក៏ពេលគ្រោះមហន្តរាយកាលឡើងនេះអយតិចំពោះនេះនេះអយតិចំពោះណារេសេរេសេរេសេនឹងនេះមិនស្លន់ស្លោទេយើងនឹងណហើយ何よりもជាងអ្វីទាំងអស់នេះថៃសិទ្ធិសំខាន់ចាំបាច់អញ្ចឹងចំពោះនៅពេលវេលាដែលមានគ្រោះមហន្តរាយនេះរឿងដែលខ្លាចទៅជាការនឹងណាចិត្តនឹងមិនស្លន់មិនស្លោហ្នឹងគឺវាសំខាន់ជាងអ្វីទាំងអស់នេះសំខាន់ជាងអ្វីទាំងអស់ទៀត3番相続の月は丸々ホールに置きまして10時より行われます。よりよりហ្នឹងវាស្មើនឹងからចាប់ពីតោះអេតហូលហូលនឹងហលអូកូណៃម៉ាស់នឹងប្រារព្ធហើយដល់ទៅទម្រង់ឧកេមីតួអក្សរអ៊ីទៅជាតួអក្សរវ៉ាលោកម៉ាស់ថែមរេម៉ាស់ត្រូវបានគេប្រារព្ធនេះអញ្ចឹងកម្មវិធីបញ្ចប់ការសិក្សាត្រូវបានគេប្រារព្ធឡើងចាប់ពីម៉ោង10នៅឯសាលរង្វង់មូលរង្វង់មូលអញ្ចឹងទៅអញ្ចឹងយើងដាក់ឈ្មោះសាលទៅជាការឆ្លើយអាកន្លែងរង្វង់មូលរង្វង់មូលយើងអានថា丸丸ទី4我が社の車は安全性においてはどこにも負けません。我が社の車ឡានរបស់ក្រុមហ៊ុនយើងខ្ញុំណា我が社ហ្នឹងក្រុមហ៊ុនរបស់យើងណាអញ្ចឹងឡាននៅរបស់ក្រុមហ៊ុនយើងខ្ញុំគឺ 安全性安全性ហ្នឹងសុវត្ថិភាពណាដល់បកទៅឡានរបស់ក្រុមហ៊ុនយើងខ្ញុំនោះចំពោះនេះសុវត្ថិភាពគឺមិនចាញ់កន្លែងណាទាំងអស់នេះどこにも負けませんកន្លែងណាក៏អត់ចាញ់ដែរតែទៅរឿងសុវត្ថិភាពទី5明治時代における学校教育について研究したいចឹងជីដៃនឹងចំនួនដល់មេជីនឹងឈ្មោះចំនួនដូចយើងចំនួនអីគេចំនួនសាសនារដ្ឋនិយមចំនួនពពដូចចំនួនអីគេសង្គមរាស្ត្រនិយមអីចឹងទៅចឹងណាចឹងជីដៃនឹងចំនួននេះមេជីនឹងឈ្មោះចំនួនចឹងចំនួនចេមេជីដល់ពេលខ្យយកកោរមនិសឿយតិស្ដីអំពីខេងខ្ញុំនឹងការស្រាវជ្រាវអញ្ចឹងខ្ញុំចង់ស្រាវជ្រាវស្ដីអំពីការអប់រំនៅសាលារៀននៅឯនៅឯចំនួនមេជី OK អញ្ចឹងមេរៀនយើងមានត្រឹមតែប៉ុណ្្នឹងទេកុំភ្លេចខិតខំប្រឹងប្រែងមើលមេរៀនឡើងវិញផង។